សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃអាទិត្យទី14ខែឧសភាឆ្នាំ2017នេះខ្ញុំស៊ូបិចិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonកិច្ចចាប់ដើមលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះនារីខ្មែរ3នាក់ត្រូវបានជួយសង្គ្រោះនៅក្នុងទីក្រុងហាណូយប្រទេសវៀតណាមលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំថ្លែងសន្ទរកថាសម្រាប់និស្សិតបញ្ចប់ការសិក្សាជាលើកទី1ក្នុងនាមជាប្រធានាធិបតីការសាកល្បងមីស៊ីលរបស់កូរ៉េខាងជើងនៅថ្ងៃអាទិត្យនេះរងការថ្កោលទោសមេរោគចម្រិតយកប្រាក់តាមប្រព័ន្ធអ៊ីនធឺណិត ransomware បង្កភាពចលាចលនៅទូទាំងសកលលោកនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍ជាបន្តបន្ទាប់ដូចតទៅអាជ្ញាធរក្រុង Long Beach បានប្រគល់ដីមួយកន្លែងសម្រាប់សហគមន៍ខ្មែរសង់ស្ទូបរំលឹកដល់អ្នកដែលបានស្លាប់បាត់បង់ជីវិតក្នុងរបបខ្មែរក្រហមសេចក្តីរាយការណ៍ភាគទី1របស់ VOA អំពីបញ្ហាសេះសល់ក្នុងរយៈពេល25ឆ្នាំនៃការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសលោកប្រធានាធិបតី Donald Trump និងលោកចៅបទបញ្ញត្តិបរិស្ថានរបស់លោក Obama លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភាដានិងកញ្ញាស្រីលក្ខណាចាសសូមអញ្ជើញលោកសុភាដាជាមុនបាទសូមអរគុណពេជ្រចិន្តាស្ថានទូតព្រះរាជាណាចក្រកម្ពុជានៅក្នុងទីក្រុងហាណូយប្រទេសវៀតណាមដោយមានការសហការពីនាយកដ្ឋាននគរបាលព្រហ្មទណ្ឌនៃក្រសួងនគរបាលវៀតណាមបានជួយសង្គ្រោះនារីខ្មែរ3នាក់ដែលត្រូវមេខ្យល់បំរុងនាំទៅរៀបការជាមួយបុរសជនជាតិចិននៅក្នុងប្រទេសចិនដើម្បីជាថ្នូរនឹងប្រាក់នេះបើយោងតាមការបញ្ជាក់របស់លោកជុំសន្តិរីអ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៅក្នុងសេចក្តីប្រកាសរបស់ក្រសួងចុះថ្ងៃទី14ខែឧសភាឆ្នាំ2017នេះសេចក្តីប្រកាសរបស់ក្រសួងការបរទេសនេះបានបញ្ជាក់ក្នុងខ្លឹមសារដើមយ៉ាងដូចនេះថាស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសាធារណរដ្ឋសង្គមនិយមវៀតណាមកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2017សហការជាមួយនាយកដ្ឋាននគរបាលព្រហ្មទណ្ឌនៃក្រសួងនគរបាលវៀតណាមបានអន្តរាគមន៍ជួយនារីខ្មែររងគ្រោះចំនួន3នាក់ក្រសួងការបរទេសកម្ពុជាមិនបានបញ្ជាក់ឈ្មោះពេញរបស់នារីខ្មែរទាំង3នាក់នោះទេដោយគ្រាន់តែបង្ហាញឈ្មោះជាអក្សរកាត់តែប៉ុណ្ណោះនារីទី1មានអាយុ20ឆ្នាំមកពីស្រុកក្រូចឆ្មាខេត្តកំពង់ចាមនារីទី2អាយុ18ឆ្នាំមកពីស្រុកក្រូចឆ្មាសំតោអាយុ19ឆ្នាំមកពីស្រុកក្រូចឆ្មាខេត្តកំពង់ចាមដែរចំណែកនារីទី3មានអាយុ18ឆ្នាំមកពីស្រុកអូរឫស្សីខេត្តក្រចេះបើយោងតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសដដែលនេះមានខ្យល់បំរុងនាំនារីខ្មែររងគ្រោះទាំង3នាក់នេះទៅរៀបការនៅក្នុងប្រទេសចិនដោយឆ្លងកាត់តាមប្រទេសវៀតណាមសេចក្តីប្រកាសនេះបានសរសេរយ៉ាងដូចនេះថានារីខ្មែរទាំង3នាក់ត្រូវបានមេខ្យល់នាំឆ្លងចូលប្រទេសវៀតណាមកាលពីថ្ងៃទី28ខែមេសាឆ្នាំ2017និងបន្តធ្វើដំណើរតាមច្រកព្រំដែនវៀតណាមចិនម៉ុងកៃនៅខេត្តគួងនីងបង្រំនាំទៅរៀបការជាមួយបុរសជនជាតិចិននៅក្នុងប្រទេសចិនជាថ្នូរនឹងប្រាក់ចន្លោះពី1500ដុល្លារដល់2000ដុល្លារលោកជុំសន្តិរីបានបញ្ជាក់បន្ថែមនៅក្នុងសេចក្តីប្រកាសដដែលនោះថានាពេលបច្ចុប្បន្ននេះអង្គការ Blue Dragons Children's Foundation ដែលមានមូលដ្ឋាននៅក្នុងទីក្រុងហាណូយប្រទេសវៀតណាមផ្ដល់ការឧបត្ថម្ភដល់នារីខ្មែររងគ្រោះទាំង3នាក់នោះហើយស្ថានទូតកម្ពុជានឹងរៀបចំបែបបបបញ្ជូននារីទាំងនោះត្រឡប់មកកាន់ប្រទេសកម្ពុជាវិញក្នុងរយៈពេលដ៏ខ្លីខាងមុខនេះដោយធ្វើការសហការជាមួយនឹងអង្គការ Blue Dragon Children's Foundation និងនាយកដ្ឋាននគរបាលព្រហ្មទណ្ឌនៃក្រសួងនគរបាលវៀតណាមប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានថ្លែងសន្ទរកថាសម្រាប់និស្សិតបញ្ចប់ការសិក្សាមួយនៅឯសាកលវិទ្យាល័យ Liberty ដែលជាមហាវិទ្យាល័យគ្រឹះដ៏ធំបំផុតរបស់ជាតិស្ថិតនៅក្នុងទីក្រុង Lynchburg រដ្ឋ Virginia ខណៈពេលដែលលោកទទួលបានបណ្ឌិតកិត្តិយសលោកត្រាំបានជំរុញឲ្យនិស្សិតជាង 18,000 នាក់ដែលក្នុងនោះមាន 6,000 នាក់បានចូលរួមនៅក្នុងពិធីទទួលសញ្ញាបត្រកាលពីថ្ងៃសៅរ៍មិនត្រូវចោះចាញ់នៅអ្វីៗនោះទេមិនថាពួកគេជួបនឹងបញ្ហាអាក្រក់អ្វីក៏ដោយលោកបានថ្លែងក្នុងសម្ដីដើមថាត្រូវចងចាំថាគ្មានអ្វីដែលមានតម្លៃបានមកដោយស្រួលស្រួលនោះទេមិនថាអ្នកមានគំនិតបែបណានោះទេអ្នកត្រូវហ៊ានប្រឈមនឹងពាក្យរិះគន់ពីអ្នកដែលមិនមានសេចក្តីក្លាហានក្នុងការធ្វើអ្វីដែលអ្នកត្រូវ
សំទោសក្នុងការធ្វើអ្វីដែលត្រូវដូចជារូបនេះហើយពួកគេដឹងថាអ្វីដែលត្រូវប៉ុន្តែពួកគេមិនមានសេចក្តីក្លាហានឬភាពអំណត់អត់ធន់ដើម្បីនឹងទទួលយកវានឹងធ្វើវានោះទេលោកត្រាំដែលបានចូលកាន់តំណែងកាលពីថ្ងៃទី20ខែមករារូបនេះក៏បានអះអាងជាថ្មីម្ដងទៀតអំពីប្រព័ន្ធដែលខូចខាតនៅក្នុងរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនលោកថ្លែងបន្តថា នៅក្នុងរយៈពេលដ៏ខ្លីរបស់ខ្ញុំនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបានឃើញនៅប្រព័ន្ធដែលខូចខាតមនុស្សមួយក្រុមតូចដែលប្រាជ្ញៃហើយគិតថាពួកគេដឹងនឹងយល់នៅអ្វីៗទាំងអស់ចង់ប្រាប់ទៅអ្នកគ្រប់គ្នាផ្សេងទៀតពីរបៀបរស់នៅអ្វីដែលត្រូវនិងរបៀបដែលត្រូវគិតប៉ុន្តែអ្នកគ្រប់គ្នាមិនត្រូវឲ្យអ្នកដទៃមកប្រាប់អ្នកពីអ្វីដែលអ្នកត្រូវជឿនោះទេពិសេសនៅពេលដែលអ្នកដឹងថាអ្វីដែល
ដែលបានបង្ហាញថាគ្រាប់មីស៊ីននេះអាចជាគ្រាប់រ៉ុកកែតដែលប្រើសារធាតុរាវជាកម្លាំងជំរុញយ៉ាងហោចណាស់ពី2ប្រភេទបញ្ចូលគ្នាដែលមានសមត្ថភាពអាចហោះបានរហូតដល់4500គីឡូម៉ែត្រ ការសាកល្បងគ្រាប់មីស៊ីននេះគួរតែជំរុញឲ្យបណ្ដាប្រទេសនានាដាក់ទណ្ឌកម្មខ្លាំងក្លាបន្ថែមទៀតប្រឆាំងនឹងកូរ៉េខាងជើង នេះបញ្ជាក់តាមការបញ្ជាក់នៅក្នុងសេចក្តីប្រកាសរបស់សេតវិមានប្រធានាធិបតីសហរដ្ឋអាមេរិក ប្រទេសជប៉ុននិងកូរ៉េខាងត្បូងបានធ្វើការថ្កោលទោសភ្លាមៗចំពោះសកម្មភាពកូរ៉េខាងជើងដោយថាសកម្មភាពបែបនេះជាការគំរាមកំហែងដល់ធ្ងន់ធ្ងរក្នុងតំបន់និងជាការរំលោភទៅលើសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិស្តីពីកម្មវិធីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនโซអាបេបានបញ្ជាឲ្យរដ្ឋាភិបាលរបស់លោកត្រៀមខ្លួនសម្រាប់ហេតុការណ៍បន្ទាន់នានាដែលអាចកើតមានឡើងនេះបញ្ជាក់តាមការ
ក្រសួងការបរទេសចិនក៏បានប្រឆាំងចំពោះការរំលោភរបស់រដ្ឋាភិបាលកូរ៉េខាងជើងលើសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិផងដែរចំណែកឯប្រធាននៃទឹកដីរុស្ស៊ីលោកវ្លាឌីមៀពូទីនដែលកំពុងចូលរួមនៅក្នុងកិច្ចប្រជុំអន្តរជាតិមួយនៅក្នុងទីក្រុងប៉េកាំងក៏បានបញ្ជាក់អំពីការព្រួយបារម្ភអំពីការសាកល្បងមីស៊ីលរបស់កូរ៉េខាងជើងផងដែរនេះបើតាមការបញ្ជាក់របស់អ្នកនាំពាក្យរដ្ឋាភិបាលរុស្ស៊ី ការវិប្រហារតាមប្រព័ន្ធអ៊ីនធឺណិតដ៏ធ្ងន់ធ្ងរមួយបានធ្វើឲ្យប៉ះពាល់ដល់ក្រុមហ៊ុននិងស្ថាប័នសាធារណៈមួយចំនួននៅលើទូទាំងសកលលោកដែលហៅថាមេរោគចម្រិតយកប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតរ៉ែនសាំវែរដែលបានបង្កឲ្យមានភាពចលាចលលក្ខណៈអន្តរជាតិនិងបានធ្វើឲ្យសេវាកម្មជាច្រើនគាំងដំណើរការ ជាមួយនឹងការវិប្រហារចំនួន44នៅក្នុងប្រទេសចំនួន70មេរោគរ៉ែនសាំវែរគឺជាប្រភេទមេរោគម៉ាល់វែរនៅលើកុំព្យូទ័រដែលធ្វើឲ្យប៉ះពាល់ដល់ប្រព័ន្ធដែលជាកូដៅមួយដែលចាក់សោឯកសារទាំងអស់ហើយចម្រិតយកប្រាក់ពីជនរងគ្រោះដើម្បីដោះលេខកូដឯកសារទាំងនោះលោកវ៉ារិនបាវ៉ូនាយកប្រតិបត្តិនៃក្រុមហ៊ុន រដ្ឋខ្លែងថាពួកគេវាយប្រហារសម្ដៅទៅលើក្រុមហ៊ុនដែលមិនអាចឈរជើងបើគ្មានទិន្នន័យរបស់ពួកគេរយៈពេលយូរបានឧទាហរណ៍យើងឃើញថាភាគច្រើននៃប្រព័ន្ធសុខាភិបាលនៅក្នុងចក្រភពអង់គ្លេសបានបិទទ្វារដោយសារតែមន្ទីរពេទ្យភាគច្រើនស្ថិតក្រោមផែនការសេវាសុខាភិបាលជាតិបានបិទទ្វារនិងមិនអាចចូលទៅយកទិន្នន័យរបស់ខ្លួនបានមេរោគចម្រិតយកប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតរ៉ែនសាំវែរនេះកើតឡើងកាលពីថ្ងៃសុក្រដែលបានប
ជាបន្តបន្តទៅទៀតនេះ VOA នឹងផ្សាយជូនសេចក្តីរាយការណ៍មានដូចតទៅអញ្ញាធរក្រុងឡុងបេកបានប្រកល់ដីមួយកន្លែងសម្រាប់សហគមន៍ខ្មែរសង់ស្ទូរំលឹកដល់អ្នកដែលបានស្លាប់បាត់បង់ជីវិតក្នុងរបបខ្មែរក្រហមសេចក្តីរាយការណ៍ភាគទី1របស់ VOA អំពីបញ្ហាសេសសល់ក្នុងរយៈពេល25ឆ្នាំនៃការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីលោកប្រធានាធិបតី Donald Trump និងលោកចៅបទបញ្ញត្តិបរិស្ថានរបស់លោក Obama លោកដានៀងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington
ការខិតខំប្រឹងប្រែងរបស់សហគមន៍ខ្មែរនៅក្នុងទីក្រុងឡងប៊ីចរដ្ឋកាលីហ្វ័រញ៉ាដើម្បីឲ្យមានការទទួលស្គាល់ពីសោកនាដកម្មនៃរបបប្រល័យពូជសាសន៍ខ្មែរក្រហមត្រូវបានអាជ្ញាធរក្រុងឡូសអាន់ជេលេសនិងអ្នកតាក់តែងច្បាប់ទទួលស្គាល់អាជ្ញាធរក្រុងឡងប៊ីចក៏បានប្រកាសដីមួយកន្លែងសម្រាប់ពួកគេសាងសង់ស្តូបរំលឹកដល់អ្នកដែលបានស្លាប់បាត់បង់ជីវិតក្នុងរបបវាលពិឃាតនោះផងដែរសូមលោកអ្នកនាងស្ដាប់សេ
ជាការទទួលស្គាល់មួយទៀតរបស់អាជ្ញាធរមូលដ្ឋានគឺសហគមន៍ទទួលបានការអនុញ្ញាតនិងទទួលបានដីមួយកន្លែងសម្រាប់សាងសង់សួនច្បារមួយរំលឹកវាលពិឃាតដែលនៅចំកណ្ដាលទីក្រុងឡងបិចលោកប្រៃអែនបែនជាអ្នកដែលបានសិក្សាស្រាវជ្រាវពីរបបខ្មែរក្រហមនិងបានដឹកនាំសហគមន៍ដើម្បីសូមឲ្យមានការសាងសង់នេះបានបញ្ជាក់ថា
project មួយ ដែល យើង កំពុង ធ្វើ នៅ ទី ក្រុង Long Beach ហ្នឹង គឺ ថា យើង ធ្វើ សួន រំលឹក វាល ពិឃាត ការ ទៀម ទា ការ ធ្វើ ការ ជាមួយ សាលា ក្រុង Long Beach បាន ចាប់ ផ្ដើម ឡើង ពី ឆ្នាំ 2008 មាន រយៈ ពេល ជិត 10 ឆ្នាំ យើង បាន ធ្វើ ការ យ៉ាង ស្វិត ស្វាញ ជាមួយ ចៅ ស្កាត លេខ 6 លោក D Andrew ហើយ ទី បំផុត ក្នុង ការ ទៀម ទា ប្រឹង ប្រែង របស់ យើង អ្នក គ្នា ខ្ញុំ បាន ដឹក នាំ ទៀម ទា យក ដី នឹង មក វិញ mình vốn cái ao dài ai cái giờ đây nâng ta ao cái lại xe vinh ti bấm phật dân bàn tận đam dân bàn tiêm tia giờ đây nâng mò hai ở đây nấy kề có bàn anh nhát ở dân sang cái ao giờ dập về dân trăm năm đầm bay thưa ở bàn rồi rồi bà vì ai nè đại miền kết duyệt tụ bàn ca rụm lắc đào vinh lục Brian Ben bàn mình chạy thả chấm buộc nhom bờ bồn xuôi nhom cha chúa này nãy nhom ta cha chúa khmer đây đại sập bắt bằng từng ơ, dân khi nhắm quan ai chuyện nhẹ thôi cách ca năng ai miền tế bận đại vừa đẹp vừa rót bật bật cất cứ nhẹ đại sập đại miền rót bận trôi từng ngập mình đại bom bom dân từng ơ khnề bờ đại miền ca tu tu scroll nơi cầm rạch nã cống nâng cầm rạch nã rót nâng miền ca riệp chấm chia riêng rót chén ấm prom từng miền cần lấy đại rụng đất đào bị nhận khăn nhẹ đại bàn sập nong robot khmai cờ hóm đôi chia nơi cần lấy ní thưa ai ca bị phe sa pi robot khmai cờ hóm ní การแต่เมียนกาโยดังไทม์เทียดในขนมสตอปในยุบจนขมายจำนวนกร้อยระบบปูรถขมายอเมริกันในตีนีการสลายชื่อมือจำนวนเราเคยถ้าปูรถขมายได้มุกรุนในสหรัฐอเมริกรองพอลปะปูได้ซาสังเครียมหนึ่งเมียนจำงือเพลกายหนึ่งเพลจัดมือจำนวนโดยเจี๊ยจำงือบะสะบัดตามตั้งขนมเจ็ดหายปะปูดอลปูรถขมายในตีกรองลองบิชนี่โรดอลฮอกสปีเพียรอยการนี่น้อมไอ้ครึ่งครัวซาคละมันแต่งจ้องรวมเลือกดอลเรื่องราวรมทุด ដែលបានកាត់មានឡើងនៅក្នុងគ្រួសារទីដូចជាគ្រួសារនាងមេលីសាហែមជាដើមនាងមេលីសាដែលបំពេញការងារជាគិលានុបដ្ឋាយិកានៅក្នុងមន្ទីរពេទ្យមួយពន្យល់ថាលោកអាឡាន់លូវែនសលអ្នកតំណាងរាជធានីជាតិសម្រាប់មណ្ឌលដែលរួមមានទីក្រុងឡងប៊ីចនេះយល់ថាមានបញ្ហាជាច្រើនដែលលោកនឹងយកចិត្តទុកដាក់ដើម្បីជួយដល់ពលរដ្ឋខ្មែរអាមេរិកាំងក្នុងនោះមានដូចជាបញ្ហាផ្លូវចិត្តដែលត្រូវការការព្យាបាលការជួយកូនខ្មែរអាមេរិកាំង ឲ្យទទួលបានការសិក្សាថ្នាក់ឧត្តមសិក្សានិងបញ្ហាអន្តរប្រទេសជាដើមប៉ុន្តែលោកក៏មានមោទនភាពដែរដែលសហគមន៍ខ្មែរអាមេរិកាំងទទួលបានជោគជ័យច្រើនទាំងអ្នកដែលរត់ភៀសខ្លួនមកនិងកូនចៅរបស់ពួកគេដែលកើតនៅលើទឹកដីសហរដ្ឋអាមេរិកនេះរីឯលោកសមាជិកប្រសិទ្ធិភាឡារ៉ាមើលឃើញថាការជួបជុំនេះជាជោគជ័យដ៏ធំហើយវាក៏នឹងបន្តរីកធំធាត់បើទោះបីជាគ្មានវត្តមានលោកក៏ដោយ វាបានខ្លាចជាចំណុចនៃមោទនភាពសម្រាប់ទីក្រុងឡងប៊ីចនិងសម្រាប់ពលរដ្ឋខ្មែរអាមេរិកាំងនៅទីនេះលោកបន្ថែមថាគំនិតរបស់លោកត្រូវបានគេយកទៅអនុវត្តនៅរដ្ឋផ្សេងផ្សេងទៀតផងដែរគុំនិងអង្គការជាច្រើនដែលធ្វើការងារដើម្បីសហគមន៍ឡងប៊ីចក៏បានចូលរួមគ្រប់គ្រងការរៀបចំការអបអរសាទរឆ្នាំនេះផងដែរក្នុងនោះមានដូចជាសមាគមក្រុងខ្មែរសហគមន៍ខ្មែរ UCC និងសមាគមមេដាបៃដាខ្មែរជាដើម រីឯការពីទីក្រុងឡងប៊ីចរដ្ឋកាលីហ្វ័រញ៉ាខ្ញុំម៉ែនកឹមសេងVOAកំព្រៀងសន្តិភាពទីក្រុងប៉ារីសដែលបានចុះហត្ថលេខាកាលពី23ឆ្នាំមុនបាននាំមកនៅការរីចម្រើននិងការទទួលស្គាល់ជាអន្តរជាតិដល់ប្រទេសកម្ពុជាដែលធ្លាប់តែហែកហួរដោយសារសង្គ្រាមប៉ុន្តែការអភិវឌ្ឍក្នុងរយៈពេលនេះក៏បានមកដោយសារការបណ្តេញពលរដ្ឋក្រីក្រចេញពីលំនៅឋានផងដែរនៅមានកិច្ចការជាច្រើនទៀតដូចជាសិទ្ធិសេរីភាពនៅតែជាបញ្ហាប្រ
ល់និងសេចក្តីរាយការណ៍3ភាគស្តីពីខួបលើកទី25នេះសូមលោកអ្នកនាងស្ដាប់ភាគទី1នៃសេចក្តីរាយការណ៍នេះដូចតទៅប្រទេសកម្ពុជារយៈពេល25ឆ្នាំក្រោយពីការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមានការទទួលស្គាល់ជាអន្តរជាតិការរីកចម្រើនសេដ្ឋកិច្ចនិងការអភិវឌ្ឍប៉ុន្តែការអភិវឌ្ឍខ្លះបានមកដោយសារការបណ្ដេញពលរដ្ឋក្រីក្រចេញពីលំនៅឋានការគោរពសិទ្ធិមនុស្សនិងលើកកម្ពស់លទ្ធិប្រជាធិបតេយ្យដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅតែជាការព្រួយបារម្ភកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសត្រូវបានចុះហត្ថលេខានៅទីក្រុងប៉ារីសប្រទេសបារាំងនេះកាលពី25ឆ្នាំមុន25ឆ្នាំក្រោយមកកិច្ចព្រមព្រៀងនេះត្រូវបានអ្នកជំនាញនិងសកម្មជនមួយចំនួនមើលឃើញថាមិនទាន់បានសម្រេចទាំងស្រុងនៅឡើយទេក្នុងចំណោមនេះ
គឺលោកសំរង្ស៊ីប្រធានគណៈបកប្រឆាំងដល់ធំនៅកម្ពុជាអ្វីដែលកិច្ចព្រមព្រៀងទីក្រុងប៉ារីបានបញ្ជាក់ហើយខ្មែរគ្រប់អនុវត្តជារៀងរហូតគឺលទ្ធិប្រជាធិបតេយ្យសេរីពហុបកឥឡូវប្រជាធិបតេយ្យក៏អត់សេរីក៏អត់ពហុបកក៏អត់អត់មានប្រជាធិបតេយ្យគឺយើងវិលត្រឡប់ទៅរកអំណាចប្រជាវិញ មិនមែនជាសេរីយើងអត់មានសេរីភាពទេគឺបាត់បង់អស់សិទ្ធិសេរីភាពជាមូលដ្ឋានហើយពហុបកអត់មានពហុបកទេគឺឯកបកគឺបកតែមួយហើយធនធានជាងនេះទៅទៀតគឺបុគ្គលតែម្នាក់អញ្ចឹងហើយវាឆ្ងាយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីមែនទេបន្ទាប់ពីការចរចាដល់តឹងតែងជាច្រើនឆ្នាំកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសត្រូវបានចុះហត្ថលេខាកាលពីថ្ងៃទី23ខែតុលាឆ្នាំ1961ដោយភាគីខ្មែរចំនួន 4 គឺក្រុមអ្នកតស៊ូដែលមានក្រុមរាជានិយមហ៊ុនសែនពេជ្រដឹកនាំដោយសម្រេចព្រះនរោត្តមសីហនុរណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែររបស់លោកសឺនសានក្រុមខ្មែរក្រហមនិងរដ្ឋាភិបាលក្រុងភ្នំពេញដែលលើកបន្ទប់ដោយវៀតណាមប្រទេសចំនួន 18 រួមទាំងមហាអំណាចទាំង5ដែលមានសហរដ្ឋអាមេរិកចិនអង់គ្លេសបារាំងនិងរុស្ស៊ីបានជួយជ្រោមជ្រែងឲ្យមានកិច្ចព្រមព្រៀងនេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស គឺគ្រប់ភាគីទាំងអស់ត្រូវទម្លាក់អាវុធហើយអាជ្ញាធរបណ្ដោះអាសន្នមួយរបស់អង្គការសហប្រជាជាតិហៅថាអ៊ុនតាក់ត្រូវគ្រប់គ្រងប្រទេសកម្ពុជារៀបចំការធ្វើមាតុភូមិនិវត្តន៍ជនភៀសខ្លួនចំនួន 35,000នាក់និងរៀបចំការបោះឆ្នោតមួយប៉ុន្តែការអនុវត្តមិនបានជោគជ័យទាំងស្រុងនោះទេលោកស៊ុនសូបែអតីតអនុប្រធានរណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរហើយបច្ចុប្បន្នជាប្រធានគណៈបក្សសិទ្ធិមនុស្សអះអាងថា មានតែភាគីរបស់លោកនឹងហ៊ុនសែនពេជ្រទេដែលអនុវត្តបានត្រឹមត្រូវបើថាជោគជ័យចំពោះការរៀបចំបោះឆ្នោតនៅក្នុងប្រហែលមិនក៏ប៉ុន្តែអ្វីទៀតដែលក្នុងសំខាន់ក្នុងកិច្ចក្រុមព្រៀងប៉ារីនោះគឺទី1ប្រមូលកងទ័ពទាំង 4 ភាគីនោះដកកភ្លើងនិងរំសាយនិងអ៊ុនតាក់អត់បាន អនុវត្តត្រឹមត្រូវមិនថាអត់បានអនុវត្តត្រឹមត្រូវបងវាអត់បានអនុវត្តបដ້ອຍដំបូងគឺក្រុមខ្មែរក្រហមជាអ្នកដែលបានបដិសេធមិនព្រមដាក់អាវុធដែលនេះជាលេសឲ្យភាគីក្រុងព្រំពេញរបស់លោកហ៊ុនសែនមិនព្រមដាក់អាវុធដែរលោកឃ្លូតម៉ាតាំងអតីតឯកអគ្គរដ្ឋទូតបារាំងដែលបានចូលរួមរៀបចំដំណើរការកិច្ចចរចាតាំងពីឆ្នាំ 1975បានទទួលស្គាល់ពីបរាជ័យលើកនេះ លោកខៀវសំផនដែលតំណាងឲ្យភាគីខ្មែរក្រហមបានធ្វើដំណើរមកដល់ទីក្រុងភ្នំពេញនៅចុងឆ្នាំ 1991 ដើម្បីចូលរួមប្រជុំក្នុងនាមជាសមាជិកនៃឧត្តមក្រុមប្រឹក្សាជាតិដែលដឹកនាំដោយសម្រេចព្រះនរោត្តមសីហនុប៉ុន្តែត្រូវក្រុមកបកកវាយឲ្យរងរបួសអ៊ុនតាក៏មិនបានគ្រប់គ្រងលើក្រសួងសំខាន់ៗមួយចំនួនដូចជាហេរ៉ាញ់វត្ថុនិងមហាផ្ទៃយ៉ាងណាក៏ដោយ ការបោះឆ្នោតឆ្នាំ 1961មានអ្នកចូលរួមជិត90%ក្នុងចំណោមអ្នកដែលបានចុះឈ្មោះបោះឆ្នោតដោយផ្ដល់ជ័យជំនះទៅលើក្រុមរាជានិយមហ៊ុនសែនពេជ្រគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនចាញ់ដោយទទួលបានអាសនៈតែ 60%ដែលមាន120អាសនៈប៉ុន្តែគណៈបកប្រជាជនកម្ពុជាបានបដិសេធមិនព្រមប្រគល់អំណាចព្រះបាទនរោត្តមសីហនុដែលនៅមិនទាន់ឡើងសោយរាជ្យវិញនៅឡើយបានខិតខំប្រឹងប្រែងផ្សះផ្សាដោយស្នើឡើងនៅរូបមន្តនៃការបែងចែកអំណាចគ្នាដោយព្រះអង្គម្ចាស់នរោត្តមរណរដ្ឋប្រធានគណៈបកហ៊ុនសែនពេជ្រធ្វើជានាយករដ្ឋមន្ត្រីទី1និងលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីទី2 នោះជាការបរាជ័យមួយទៀតរបស់ក្រុមម្ចាស់ហត្ថលេខីមិនបង្ខំឲ្យភាគីលោកហ៊ុនសែនទទួលយកលទ្ធផលឆ្នោតក្នុងនាមជាអ្នកចាញ់លោកអ្នកនាងទើបបានស្ដាប់សេចក្តីរាយការណ៍ភាគទី1របស់លោកម៉ែនគឹមសេងស្ដីពីបញ្ហាសេះសល់នៅក្នុងរយៈពេល 25 ឆ្នាំនៃការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ភាគទី 2 នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីថ្ងៃអង្គារទី 16 ខែឧសភាបន្តទៀត
នៅនាងជាទីមេត្រីនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីលោកប្រធានាធិបតី Donald Trump និងលោកចៅបាត់បញ្ញត្តិបរិស្ថានរបស់លោក Obama តទៅទៀតនេះលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់សំខាន់ជាលើកទី2ប្រទេសចិនរៀបចំកិច្ចប្រជុំអំពីគម្រោងវិថីសោតរបស់ខ្លួនកងកម្លាំងថៃបានសម្លាប់អ្នកជួញដូរគ្រឿងញៀនចំនួន9នាក់លោកអេម៉ានូអែលម៉ាក្រុងស្បត់ចូលកាន់តំណែងជាប្រធាននាយកដ្ឋានថ្មីរបស់ប្រទេសបារាំងនៅថ្ងៃអាទិត្យនេះប្រទេសកុងហ្គោប្រឈមនឹងការផ្ទុះឡើងជាថ្មីនៃមេរោគអ៊ីបូឡាលំដាប់តទៅទៀតនេះលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងជូនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកសុភាដាបាទសូមអរគុណពេជ្ជនាលោកប្រធាននាយកប្រដ័យចិនស៊ីជីនពីងបានថ្លែងសន្និសីទថាបើកនៅក្នុងសន្និសីទរយៈពេល2ថ្ងៃស្ដីពីខ្សែក្រវាត់ផ្លូវដែលបានធ្វើឡើងនៅក្នុងទីក្រុងប៉េកាំងនៅថ្ងៃអាទិត្យនេះលោកប្រធាននាយកប្រដ័យរុស្ស៊ីវ្លាឌីមៀរពូទីនគឺជាមេដឹកនាំម្នាក់ក្នុងចំណោមមេដឹកនាំទាំង29នាក់មកពីបណ្ដាប្រទេសនានានៅលើពិភពលោកដែលបានចូលរួមនៅក្នុងសន្និសីទនេះផងដែរសន្និសីទស្ដីពីខ្សែក្រវាត់ផ្លូវនេះគឺជាគំនិតប្រួយផ្ដើមដែលបានធ្វើឡើងដើម្បីបើកឲ្យដំណើរការឡើងវិញនៅផ្លូវកាលពីសម័យបុរាណនៃគម្រោងវិថីសោតកាលពីសម័យបុរាណរបស់ប្រទេសចិនក្នុងគោលបំណងដើម្បីជំរុញឲ្យមានការអភិវឌ្ឍនៅទូទាំងសកលលោកនិងដើម្បីពង្រីកផ្លូវតភ្ជាប់រវាងទ្វីបអាស៊ីអាហ្វ្រិកនិងអឺរ៉ុបលោកប្រធាននាយកដ្ឋានចិនស៊ីជីនពីងបាននិយាយយ៉ាងដូចនេះថាកាលពីជាង2000ឆ្នាំមុនដូនតារបស់យើងធ្វើដំណើរដោយថ្មើរជើងកាត់តាមវាលស្មៅនិងវាលខ្សាច់ដ៏ធំធេងជាច្រើនដែលបើកឲ្យមានផ្លូវតភ្ជាប់ទ្វីបអាស៊ីអឺរ៉ុបនិងអាហ្វ្រិកដែលយើងស្គាល់នាពេលបច្ចុប្បន្ននេះថាវិថីសោតនោះលោកស៊ីជីនពីងបានបន្ថែមទៀតថាដោយមានចម្ងាយរាប់ពាន់ម៉ាយនិងត្រូវបានពង្រីកអររយៈពេលរាប់ពាន់ឆ្នាំកាលពីបុរាណវិថីសោតសម័យបុរាណទាំងនេះតំណាងឲ្យស្មារតីនៃសន្តិភាពនិងកិច្ចសហប្រតិបត្តិការការបើកទូលាយនិងការរួមរស់នៅជាមួយគ្នាក៏ដូចជាការស្វែងយល់និងការទទួលបានផលប្រយោជន៍ពីគ្នាទៅវិញទៅមកវិថីសោតទាំងនេះបានបើកផ្លូវឲ្យមានការចូលរួមពីប្រទេសនានាដោយស្និទ្ធស្នាលដោយបន្ថែមនូវទំព័រចម្រុងចម្រើនថ្មីមួយដល់ប្រវត្តិសាស្ត្រនៃដំណើរការវិវត្តរបស់មនុស្សជាតិលោកស៊ីជីនពីងបានសន្យាថានឹងចូលរួមថវិការាប់ពាន់លានដុល្លារអាមេរិកដល់គម្រោងវិថីសោតនេះដើម្បីតភ្ជាប់បណ្ដាញផ្លូវដែកនិងផ្លូវទឹកទ្រង់ទ្រាយធំមួយការបាញ់បោះមួយរវាងកងកម្លាំងសន្តិសុខថៃនិងក្រុមជួញដូរគ្រឿងញៀននៅតំបន់ Golden Triangle បានបង្កឲ្យក្រុមជួញដូរគ្រឿងញៀន9នាក់បាត់បង់ជីវិតនេះបើយោងតាមមន្ត្រីជាន់ខ្ពស់មួយរូបដែលបានថ្លែងនៅថ្ងៃអាទិត្យនេះលោកណារុងសាអូសុថានាកនអភិបាលខេត្តឈៀងរៃបានថ្លែងថាការបាញ់បោះនេះផ្ទុះឡើងកាលពីល្ងាចថ្ងៃសៅរ៍នៅចម្ងាយ2គីឡូម៉ែត្រពីព្រំដែនរវាងប្រទេសថៃនិងមីយ៉ាន់ម៉ាលោកបានប្រាប់ទីភ្នាក់ងារព័ត៌មាន AFP ថាក្រុមអាជ្ញាធរបានប្រាប់ពួកគេឲ្យបញ្ឈប់ប៉ុន្តែពួកគេបដិសេធឲ្យចាប់ផ្ដើមការបាញ់ប្រហារការបាញ់តបតទៅមកប្រមាណ10នាទីនេះបានធ្វើឲ្យក្រុមជួញដូរគ្រឿងញៀន9នាក់ស្លាប់ហើយអ្នកដែលនៅសេសសល់បានរត់គេចខ្លួនថ្នាំមេតាហ្វេតាមីនប្រមាណ7សែនគ្រាប់ត្រូវបានរកឃើញជាមួយនឹងកាំភ្លើងស្វ័យប្រវត្តិមួយចំនួនផងដែរលោកអេម៉ានូអែលម៉ាក្រុងប្រធាននាយកប្រដ័យថ្មីទើបនឹងជាប់ឆ្នោតរបស់ប្រទេសបារាំងវ័យក្មេងជាងគេបំផុតចាប់តាំងពីជំនាន់លោកណាប៉ូលេអុងណាបូណាផាតមកនឹងស្បត់ចូលកាន់តំណែងជាប្រធាននាយកប្រដ័យនៅថ្ងៃអាទិត្យនេះនៅក្នុងទីក្រុងប៉ារីសលោកម៉ាក្រុងត្រូវបានទទួលស្វាគមន៍ដោយលោកប្រធាននាយកប្រដ័យហ្វ្រង់ស័រហូឡង់ដែលនឹងចេញពីតំណែងបន្ទាប់ពីលោកម៉ាក្រុងស្បត់ចូលកាន់តំណែងនៅឯវិមានប្រធាននាយកប្រដ័យអេលីសេផាឡេសលោកម៉ាក្រុងបានថ្លែងប្រាប់ប្រជាពលរដ្ឋបារាំងនៅទូទាំងប្រទេសថាគោលបំណងរបស់លោកគឺការអនុវត្តឡើងវិញនៅប្រព័ន្ធរដ្ឋាភិបាលសាធារណរដ្ឋនិងបង្រួមប្រជាពលរដ្ឋបារាំងទាំងអស់លោកបានថ្លែងយ៉ាងដូចនេះថាពិភពលោកត្រូវការអ្វីដែលជាទូទៅប្រជាពលរដ្ឋបារាំងបានបង្រៀនអររយៈពេលជាច្រើនទសវត្សរ៍មកហើយបារាំងប្រហែលជាមិនបានអនុវត្តឲ្យបានត្រឹមត្រូវនៅប្រព័ន្ធរដ្ឋាភិបាលសាធារណរដ្ឋនោះទេពិភពលោកនិងទ្វីបអឺរ៉ុបត្រូវការប្រទេសបារាំងជាងពេលណាណាទាំងអស់នៅក្នុងអាណត្តិរបស់ខ្ញុំជាប្រធាននាយកប្រដ័យខ្ញុំនឹងផ្ដល់ជូនប្រដាល់ប្រជាពលរដ្ឋបារាំងវិញនូវភាពជឿជាក់លើខ្លួនឯងអំណាចរបស់ប្រទេសបារាំងមិនធ្លាក់ចុះនោះទេយើងកំពុងឈានទៅរកសម័យកាលដ៏រុងរឿងអស្ចារ្យឡើងវិញហើយ
ការបង្រួបបង្រួមប្រជាពលរដ្ឋបារាំងគឺជារឿងដ៏ពិបាកមួយដែលសារមានតែអ្នកបោះឆ្នោតចំនួន សាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោកំពុងប្រឈមមុខជាថ្មីម្ដងទៀតជាមួយនឹងការផ្ទុះឡើងនៃការរីករាលដាលនៃមេរោគអ៊ីបូឡារដ្ឋមន្ត្រីក្រសួងសុខាភិបាលកុងហ្គោលោកអូលីអ៊ីឡង់កាបានប្រកាសការពីថ្ងៃសៅរ៍ថាមនុស្ស 3នាក់បានស្លាប់ដោយសារតែមេរោគអ៊ីបូឡានៅភីអេសានប្រទេសលោកអ៊ីឡង់កាបានស្នើកុំឲ្យមនុស្សម្នានាំគ្នាសន់ស្លោហើយថាក្រុមមន្ត្រីកំពុងតែចាត់រាល់វិធានការចាំបាច់ដើម្បីដោះស្រាយការផ្ទ
ញ្ញាធរកុងហ្គោដើម្បីពង្រាយក្រុមបុគ្គលិកសុខាភិបាលនៅតាមតំបន់ដាច់ស្រយាលកន្លែងដែលមានមនុស្ស3នាក់បានស្លាប់ក្នុងថ្ងៃតែមួយគឺថ្ងៃទី22ខែមេសា11ករណីផ្សេងទៀតកំពុងត្រូវបានគេសង្ស័យថានៅក្នុងតំបន់នោះផងដែរនាយកអង្គការសុខភាពពិភពលោកសម្រាប់តំបន់អាហ្វ្រិកលោកម៉ាត់ស៊ីឌីសូមូទីបានធ្វើដំណើរទៅកាន់ទីក្រុងគីនសាសាប្រទេសកុងហ្គោកាលពីថ្ងៃសុក្រដើម្បីពិភាក្សាអំពីដំណោះស្រាយនៃការរីករាលដាលមេរោគនេះពួកសកម្មប្រយុទ្ធ2នាក់ត្រូវបានសម្លាប់នៅក្នុងការបាញ់តបតមួយជាមួយនឹងកងកម្លាំងសន្តិសុខនៅក្នុងតំបន់កាស្មៀរដែលគ្រប់គ្រងដោយឥណ្ឌានៅថ្ងៃអាទិត្យនេះនេះបើតាមការបញ្ជាក់របស់យោធានិងប៉ូលីសកងកម្លាំងរដ្ឋាភិបាលបានហុំព័ទ្ធតំបន់ព្រៃក្រាស់មួយកន្លែងរបស់ពួកទៀមនៅជិតក្រុងហែនវ៉ារ៉ាស្ថិតនៅភាគខាងជើងនៃតំបន់កាស្មៀរនិងបានបង្កឲ្យមានការប៉ះទង្គិចគ្នាកើតឡើងសាកសពរបស់ពួកសកម្មប្រយុទ្ធដែលបានស្លាប់ទាំង2នាក់នោះមានអាវុធជាប់នឹងខ្លួននេះបើតាមការបញ្ជាក់របស់លោករ៉ាជេសកាលីអ្នកនាំពាក្យរបស់ពួកយោធាកាលពីថ្ងៃសៅរ៍ម្សិលមិញជនស៊ីវិល2នាក់ដែលក្នុងនោះមានក្មេងស្រីអាយុ13ឆ្នាំម្នាក់ផងដែរត្រូវបានសម្លាប់នៅក្នុងការបាញ់ផ្លោងឆ្លងព្រំដែនដ៏ខ្លាំងក្លាមួយដែលប្រទេសឥណ្ឌាបានចោទប្រកាន់លើប្រទេសប៉ាគីស្ថានអតីតប្រធាននាយកបដីប្រទេសហ្វាំងឡង់លោកម៉ូណូកូវីស្តាដែលកាលពីទសវត្ស1980និងទសវត្ស1990ដឹកនាំប្រទេសហ្វាំងឡង់ចេញពីស្រមោលសហភាពសូវៀតនិងបែរខ្លួនចូលទៅក្នុងសហភាពអឺរ៉ុបនោះបានទទួលមរណភាពនៅក្នុងមន្ទីរពេទ្យមួយនៅក្នុងទីក្រុងហែលស៊ីនគីក្នុងជនមានអាយុ93ឆ្នាំការិយាល័យប្រធានាធិបតីប្រទេសហ្វាំងឡង់បានប្រកាសពីការស្លាប់របស់លោកកាលពីព្រឹកថ្ងៃសៅរ៍ភរិយារបស់លោកកូវីស្តូគឺលោកស្រីថេឡូវបានថ្លែងការពីដើមឆ្នាំនេះថាលោកមានជំងឺចាស់វង្វេងលោកកូវីស្តូកាន់តំណែងពីអាណត្តិដែរក្នុងមួយអាណត្តិមានរយៈពេល6ឆ្នាំគឺពីចន្លោះឆ្នាំ1982ដល់ឆ្នាំ1994ដែលជារយៈពេលដ៏ច្របូកច្របល់ដែលកើតឡើងក្រោយពេលដែលលោកអឺហូខេខូណនកាន់តំណែងអស់រយៈពេល25ឆ្នាំរួចមកលោកធ្លាប់ធ្វើជានាយករដ្ឋមន្ត្រីពីឆ្នាំ1968ដល់ឆ្នាំ1970និងពីឆ្នាំ1979ដល់ឆ្នាំ1982លោកប្រធានាធិបតី Donald Trump សន្យាថានឹងចុះហត្ថលេខានិងអនុវត្តបទបញ្ជាប្រធានាធិបតីដែលនឹងលុបចោលបទបញ្ញត្តិបរិស្ថានក្រោមរដ្ឋបាលលោក Obama ទាំងស្រុងដោយបង្កើតឡើងវិញនូវការជជែកពិភាក្សាគ្នាដែលប្រកាន់បពុះខ្លាំងអំពីសកម្មភាពមនុស្សដែលប៉ះពាល់ដល់អាកាសធាតុផែនដីនិងធ្វើឲ្យមានការព្រួយបារម្ភខ្លាំងថាកិច្ចការងារលើសិទ្ធិសញ្ញាអាកាសធាតុជាសកលដែលបានធ្វើអស់រយៈពេលជាច្រើនទសវត្សរ៍នឹងអាចត្រូវបែងខ្ញែកលោក Peter Hainline និងលោក Chris Hanas នៃ VOA រាយការណ៍អំពីរឿងនេះហើយនាងហុងចិនដានិងលោកចឹងពូជីនជួនសេចក្តីប្រែសម្រួលដូចតទៅជ័យលាភីពេលរង្វាន់ Nobel ជនជាតិហូឡង់លោក Paul Crutzen បាននិយាយតាមទូរស័ព្ទថាមនុស្សជាច្រើនយល់ថាវានឹងជាមហន្តរាយមួយលោក Crutzen ដែលបានទទួលពានរង្វាន់ Nobel នៅឆ្នាំ1995សម្រាប់ការងារពន្យល់អំពីការបំផ្លិចបំផ្លាញស្រទាប់អូហ្សូនក្នុងផែនដីបានឲ្យដឹងថាអ្វីដែលបានសម្រេចហើយនោះអាចនឹងត្រូវបានបំផ្លាញទៅវិញដូច្នេះខ្ញុំមិនគិតថាមិនមានអ្នកវិទ្យាសាស្ត្រច្រើនដែលពេញចិត្តនឹងការធ្វើដូច្នេះនោះទេអ្នកនាំពាក្យសេតវិមានលោក Son Spicer បាននិយាយកាលពីចុងខែមីនាថាចំណាត់ការរបស់លោកប្រធានាធិបតី Trump ជួយឲ្យក្រុមហ៊ុនមានសេរីភាពដើម្បីប្រើប្រាស់ធនធានធម្មពលដ៏ធំធេងរបស់យើងមន្ត្រីជាន់ខ្ពស់សេតវិមានម្នាក់បានប្រាប់អ្នកកាសែតថាលោក Trump ជឿថាលោកអាចធ្វើឲ្យមានតុល្យភាពគោលដៅ2ដោយការពារបរិស្ថាន
ខណៈជំរុញឲ្យមានការផលិតធម្មពលនៅសហរដ្ឋអាមេរិកហើយថាកត្តាសេដ្ឋកិច្ចគឺជាកត្តាចាំបាច់នៃការចេញបទបញ្ជាប្រធានាធិបតីនេះមន្ត្រីរូបនោះបាននិយាយថា នៅពេលដែលសេដ្ឋកិច្ចរបស់ប្រទេសនេះរឹងមាំនិងរីកលូតលាស់អ្នកក៏មានវិបលភាពដែរដូច្នេះនេះហើយគឺជាវិធីល្អបំផុតដើម្បីការពារបរិស្ថានលោកត្រាំកំពុងតែណែនាំទីភ្នាក់ងារសហព័ន្ធឲ្យកំណត់អត្តសញ្ញាណបទបញ្ញត្តិណាដែលរដ្ឋបាលនេះនិយាយថារាំងស្ទះដល់ការផលិតធម្មពលក្នុងស្រុកដែលនេះជាជំហានដំបូងនៅក្នុងដំណើរការរយៈពេល 6 ខែដើម្បីបង្កើតគោលនយោបាយធម្មពលនាពេលអនាគតរបស់រដ្ឋបាលនេះ មន្ត្រីជាន់ខ្ពស់រូបនេះបាននិយាយថាខណៈដែលបទបញ្ជារបស់ប្រធានាធិបតីនឹងលុបចោលគំនិតផ្ដួចផ្ដើមបរិស្ថានជាច្រើនរបស់រដ្ឋបាលលោកអូបាម៉ារដ្ឋបាលលោកត្រាំនឹងបន្តពង្រឹងច្បាប់មួយចំនួនទៀតទៅលើខ្យល់ស្អាតនិងទឹកស្អាតដែលលោកត្រាំជឿថាគួរតែជាស្នូលនៃការផ្ដោតការយកចិត្តទុកដាក់របស់ទីភ្នាក់ងារការពារបរិស្ថាន លោកប្រធានាធិបតីដូណាល់ត្រាំបានបង្ហាញសញ្ញានៃការមិនពេញចិត្តឬគោលនយោបាយអាកាសធាតុរបស់ប្រធានាធិបតីមុនម្តងហើយម្តងទៀតក្នុងអំឡុងពេលយុទ្ធនាការបោះឆ្នោតលោកបានហៅផែនការធម្មពលស្អាតរបស់លោកប្រធានាធិបតីអូបាម៉ាថាលីលាភាគច្រើនគឺដោយសារតែផែនការដាក់កម្រិតទៅលើអ្វីដែលលោកត្រាំហៅថាបទបញ្ញត្តិលោកបំបត្តិការងារ បទបញ្ជាប្រធានាធិបតីដែលលោកកំណត់ថានឹងចុះហត្ថលេខាបានណែនាំទីភ្នាក់ងារការពារបរិស្ថានឲ្យកែប្រែបទបញ្ញត្តិឲ្យបានម៉ត់ចត់ដោយដែលមានចែងក្នុងផែនការធម្មពលស្អាតសំណើថវិការឆ្នាំ 2018 របស់លោកត្រាំកាត់បន្ថយថវិការផ្គត់ផ្គង់ដល់ទីភ្នាក់ងារការពារបរិស្ថានប្រមាណ 31% ដែលរួមមានទាំងការកាត់បន្ថយស្ទើរតែទាំងអស់ទៅថវិការសម្រាប់ការស្រាវជ្រាវផ្នែកអាកាសធាតុ លោក Mick Mulvani ប្រធានផ្នែកចាត់ចែងថវិការបស់លោកត្រាំបាននិយាយនៅក្នុងសន្និសីទកាសែតនៅសេតវិមានថាយើងនឹងមិនចំណាយប្រាក់ទៅលើការងារទាំងនោះទៀតទេឥទ្ធិពលជាសកលអ្វីដែលមិនច្បាស់លាស់គឺការបដិញ្ញាចិត្តរបស់ប្រធានាធិបតីលើកិច្ចព្រមព្រៀងអន្តរជាតិនានា ដូចជាកិច្ចព្រមព្រៀងអាកាសធាតុទីក្រុងប៉ារីសឆ្នាំ 2015ដែលចុះហត្ថលេខាដោយលោកអូបាម៉ាជាដើម លោកត្រាំមិនចូលចិត្តសន្ធិសញ្ញាដែលផ្ដោតស្ថិអំណាចរបស់សហរដ្ឋអាមេរិកទៅស្ថាប័នអន្តរជាតិទេហើយលោក Scott Pruitt រដ្ឋមន្ត្រីក្រសួងការពារបរិស្ថានបាននិយាយកាលពីចុងខែមីនាក្នុងកម្មវិធី This Week របស់ទូរទស្សន៍ ABC ដោយហៅសន្ធិសញ្ញាក្រុងប៉ារីសថាជាកិច្ចព្រមព្រៀងដ៏អាក្រក់ផែនការរបស់លោកត្រាំទៅលើបញ្ហាអាកាសធាតុបានបង្កឲ្យមានការខឹងសម្បារនៅក្នុងចំណោមអ្នកវិទ្យាសាស្ត្រឬបញ្ហាអាកាសធាតុលោក Tim Barnett អតីតសាស្ត្រាចារ្យផ្នែកភូមិសាស្ត្រនៅវិទ្យាស្ថានScripe Institute of Oceanography ក្នុងរដ្ឋកាលីហ្វ័រញ៉ានិយាយថាសម្បីតែលោកផ្ទាល់ដែលជាអ្នកគ្រប់គ្រងលោកត្រាំយល់ថាជារឿងមួយមិនត្រឹមត្រូវនោះទេក្នុងការលុបចោលបទបញ្ញត្តិដែលមាននៅក្នុងផែនការធម្មពលស្អាតនោះលោកបានថ្លែងថា ការឡើងកម្ដៅផែនដីមិនមែនជាបញ្ហារបស់គណៈបកប្រជាធិបតេយ្យឬគណៈបកសាធារណរដ្ឌនោះទេប្រសិនបើអ្នកមើលទៅលើអ្វីដែលកំពុងកើតឡើងនៅលើមហាសមុទ្រអាតិចមហាសមុទ្រអង់តាតិចតាមរយៈការបន្តបញ្ចេញកាបូនឌីអុកស៊ីតទៅក្នុងបរិយាកាសយើងកំពុងធ្វើឲ្យមហាសមុទ្រមានជាតិអាស៊ីតកាន់តែច្រើនហើយគេគិតថាត្រឹមឆ្នាំ 2040ពាក់កណ្ដាលនៃពពួកសត្វប្លង់តុងនឹងត្រូវរងការប៉ះពាល់ លោក Michael Brun នាយកប្រតិបត្តិក្លឹបស៊ីរ៉ាបានហៅបទបញ្ជារបស់លោកត្រាំថាជាការវាយប្រហារធំបំផុតតែមួយគត់ទៅលើវិធានការលើផ្នែកអាកាសធាតុក្នុងប្រវត្តិសាស្ត្ររបស់អាមេរិក។លោក Brun បាននិយាយថាចំណាត់ការដូចនេះរបស់លោកត្រាំគឺមិនអើពើលើសេដ្ឋកិច្ចធម្មពលស្អាតដែលកំពុងដើរតួជាវិធីល្អបំផុតដើម្បីការពារទាំងអ្នកធ្វើការនិងបរិស្ថាន។ នៅរដ្ឋធានីវ៉ាស៊ីនតោនទស្សនៈទៅលើការប្រែប្រួលអាកាសធាតុខុសគ្នារវាងគណៈបកនីមួយៗដោយគណៈបកសាធារណរដ្ឋគ្រប់គ្រងសេតវិមាននិងសភាទាំងពីរជាន់ថ្នាក់ទស្សនៈអ្នកដែលមានមិនទិលសង្ស័យទៅលើការប្រែប្រួលអាកាសធាតុដែលភាគច្រើនមិនសូវមានសម្លេងក្នុងអំឡុងពេលលោកអូបាម៉ាកាន់អំណាចកំពុងតែកើនឡើង លោកព្រូត្រូវបានគេស្គាល់ដោយសារការតស៊ូមតិផ្នែកច្បាប់និងបទបញ្ញត្តិរបស់ក្រសួងការពារបរិស្ថាននៅពេលដែលលោកធ្វើជារដ្ឋមន្ត្រីក្រសួងយុតិធធននៃរដ្ឋអូក្លាហូម៉ាជីវប្រវត្តិផ្លូវការរបស់លោកព័ត៌មានរូបលោកថាជាអ្នកតស៊ូមតិឈានមុខគេប្រឆាំងនឹងរបៀបវារៈសកម្មជនរបស់ក្រសួងការពារបរិស្ថាន។
លោក Michael Eman ជានាយកនៃមជ្ឈមណ្ឌលវិទ្យាសាស្ត្រប្រព័ន្ធផែនដីនៃសាកលវិទ្យាល័យ Penn State University និងជាអ្នកនិពន្ធ Hockey Stick ដែលបានបង្ហាញពីការកើនឡើងខ្លាំងនៃសីតុណ្ហភាពផែនដីចាប់តាំងពីឥន្ធនៈផូស៊ីលត្រូវបានគេប្រើប្រាស់យ៉ាងទូលំទូលាយមកថ្លែងទៅកាន់ VOA លោកម៉ានបានប្រាប់ឲ្យដឹងថាការកើនឡើងនៃអ្នកសង្ស័យពីការប្រែប្រួលអាកាសធាតុនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនគឺជាផ្នែកមួយនៃយុទ្ធនាការដែលមានការឧបត្ថម្ភមូលនិធិយ៉ាងប្រសើរពីក្រុមអ្នកការពារផលប្រយោជន៍ឧស្សាហកម្មធម្មពលធំៗ ដែលរួមមានលោក Charles និងលោក David Koch ដែលជាអ្នករួមចំណែកយ៉ាងសំខាន់ដល់ក្រមនយោបាយអភិរក្សនិងក្រុមអ្នកបង្កើតគោលនយោបាយរដ្ឋបាលលោកត្រាំពោពេញទៅដោយបុគ្គលដែលមានទំនាក់ទំនងដ៏ជិតស្និទ្ធជាមួយក្រុមហ៊ុនដែលពាក់ព័ន្ធនឹងការបំពុលបរិស្ថានជាក់ស្ដែងដូចជាក្រុមហ៊ុន Exxon Mobil ជាដើមប៉ុន្តែបងប្អូនប្រុសតកូលខុចគឺក្តោបក្តាប់ផលប្រយោជន៍ក្រុមហ៊ុនធម្មពលឥន្ធនៈហ្វូស៊ីលឯកជនធំជាងគេបំផុតនៅក្នុងសហរដ្ឋអាមេរិកនេះហើយរបៀបវិរៈរបស់ពួកគេដែលមានជាយូរយារមកហើយគឺកំទេចបទបញ្ញត្តិរបស់រដ្ឋាភិបាលទាំងអស់ដើម្បីពួកគេអាចបង្កើនប្រាក់ចំណេញរបស់ខ្លួនពីការលក់ប្រេងឥន្ធនៈហ្វូស៊ីលនេះអ្នកមន្ត្រីសង្ស័យលើការប្រែប្រួលអាកាសធាតុយល់ស្របថាអំណាចទឹកប្រាក់បាននាំឲ្យមានអំពើពុករលួយនៅក្នុងការពិភាក្សារបស់អ្នកវិទ្យាសាស្ត្រប៉ុន្តែពួកគេមានភាពខុសគ្នាទៅលើផលប៉ះពាល់អាកាសធាតុប៉ុន្តែក្រុមប្រឆាំងទទូចថាការប្រកួតប្រជែងដ៏ខ្លាំងក្លាដើម្បីបានប្រាក់រាប់ពាន់លានដុល្លារពីជំនួយរបស់រដ្ឋាភិបាលដើម្បីធ្វើការសិក្សាស្រាវជ្រាវបានជំរុញឲ្យអ្នកសិក្សាស្រាវជ្រាវនិយាយបំភ្លឺអំពីគ្រោះថ្នាក់បណ្ដាលមកពីការប្រែប្រួលអាកាសធាតុលោក Richard Linzen សាស្ត្រាចារ្យកិត្តិយសផ្នែកឧតុនិយមនៃសាកលវិទ្យាល័យ Massachusetts Institute of Technology តំណាងឲ្យក្រុមអ្នកវិទ្យាសាស្ត្រមួយក្រុមតូចដែលរកឃើញកំហុសនៅក្នុងការមូលមតិគ្នាយ៉ាងច្រើនលើសលប់ពីការប្រែប្រួលអាកាសធាតុលោកបានអះអាងថាសាកលវិទ្យាល័យនានាបានចុះញោមនឹងការព្យាយាមបំភ្លឺទៅលើផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុខណៈដែលពួកគេកាន់តែពឹងផ្អែកយ៉ាងខ្លាំងលើប្រាក់ចំណូលរាប់ពាន់លានដុល្លាររបស់រដ្ឋាភិបាលទៅក្នុងការស្រាវជ្រាវដែលធ្វើឲ្យអ្នកការិយាធិបតីខ្លាចជាអ្នកកាត់ក្តីទៅលើវិទ្យាសាស្ត្រពិតប្រាកដទៅវិញពីរដ្ឋធានី Washington ខ្ញុំហុងចិនដាខ្ញុំជឹងពូជីន VOA តទៅនេះជាបទពិចារណកថាដែលឆ្លប់បញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានតាំងចិត្តរក្សាសហរដ្ឋអាមេរិកជាមេដឹកនាំធម្មពលសកលលោកហើយនឹងធ្វើឲ្យជឿនលឿននៅសន្តិសុខធម្មពលសម្រាប់ប្រជាពលរដ្ឋអាមេរិកាំងដើម្បីបំពេញកិច្ចការនេះលោកប្រធានាធិបតីបានចុះហត្ថលេខាឬបទបញ្ជាប្រធានាធិបតីកាលពីពេលថ្មីៗនេះដែលមានគោលបំណងលើកទឹកចិត្តការស្វែងរកនិងផលិតធម្មពលរួមមាននៅបាតសមុទ្រឬ OCS ផងនៅឯការចុះហត្ថលេខាឬបទបញ្ជាប្រធានាធិបតីរកធម្មពលក្នុងសមុទ្រអាមេរិកលើកទី1កាលពីថ្ងៃទី28ខែមេសាលោកប្រធានាធិបតីត្រាំបានមានប្រសាសន៍ថាសហរដ្ឋអាមេរិកមានសំណាងដែលមានធនធានធម្មជាតិដ៏ច្រើនរួមមានប្រេងនិងឧស្ម័នធម្មជាតិដ៏ច្រើនសន្ធឹកសន្ធាប់នៅក្នុងសមុទ្រ But the federal government has kept 94% of these offshore areas closed ក៏ប៉ុន្តែរដ្ឋាភិបាលសហព័ន្ធបានបិទតំបន់រុករកនិងផលិតផលទាំងនោះចំនួន 94% ករណីនេះបានធ្វើឲ្យបាត់បង់ការងាររាប់សែននិងប្រាក់រាប់ពាន់លានដុល្លាររបស់ប្រទេសយើងបទបញ្ជាប្រធានាធិបតីបានបញ្ជាឲ្យលោករដ្ឋមន្ត្រីក្រសួងរក្សាធនធានធម្មជាតិសហរដ្ឋអាមេរិកពិនិត្យមើលឡើងវិញនូវផែនការអភិវឌ្ឍសម្រាប់រយៈពេល5ឆ្នាំស្ដីពីការរុករកប្រេងនិងឧស្ម័នក្នុងសមុទ្រសហរដ្ឋអាមេរិកនិងវិដំឡៃបទបញ្ញត្តិនិងអនុញ្ញាតឲ្យដំណើរការសម្រាប់ការអភិវឌ្ឍស្រាវជ្រាវការរំជួយផែនដីបទបញ្ជាប្រធានាធិបតីក៏បញ្ជាឲ្យលោករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មទប់គម្រាបចំតំបន់ការពារដែនសមុទ្រឬពង្រីកតំបន់ដែលមានស្រាប់ហើយពិនិត្យមើលឡើងវិញនៅតំបន់ការពារដែនសមុទ្រដែលបានរៀបចំឡើងនៅក្រោមច្បាប់ចាស់ដែលស្ថិតនៅក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះនៅក្នុងការថ្លែងទៅកាន់ពួកនាយកព័ត៌មានលោក Ryan Zinke រដ្ឋមន្ត្រីក្រសួងរក្សាធនធានធម្មជាតិសហរដ្ឋអាមេរិកបានមានប្រសាសន៍ថាបទបញ្ជាប្រធានាធិបតីបានដាក់សហរដ្ឋអាមេរិកនៅលើផ្លូវឆ្ពោះទៅកាន់ការឯករាជ្យភាពខាងធម្មពលលោកបាននិយាយទៀតថាឯករាជ្យភាពខាងធម្មពលបែបនេះជាកន្លឹះមួយសម្រាប់ហេតុផលផ្សេងៗវាជាផលប្រយោជន៍សម្រាប់ការបង្កើតការងារនៅក្នុងសហរដ្ឋអាមេរិកដែលធម្មពលអាចទុកចិត្តបានច្រើនក្រៃលែងនិងសម្បូរក្រៃលែងជាតម្រូវការដើម្បីឲ្យមានការប្រកួតប្រជែងនៅក្នុងការផលិតចំពោះបរិស្ថាននេះ
វិជាការគូអចោចិតដែលធម្មពលត្រូវបានផលិតនៅក្នុងសហរដ្ឋអាមេរិកនៅក្រោមបទបញ្ញត្តិដ៏ត្រឹមត្រូវមួយជាជាងធម្មពលនោះផលិតនៅបរទេសដោយគ្មានបទបញ្ញត្តិ លោករដ្ឋមន្ត្រីមានប្រសាសន៍បន្តទៀតថាអាមេរិកដឹកនាំពិភពលោកខាងការពារបរិស្ថាននិងសវត្ថិភាពហើយយើងនឹងបន្តបេសកកម្មនេះតទៅទៀតការពីពេលថ្មីៗនេះលោករដ្ឋមន្ត្រីក្រសួងរដ្ឋសាធនធានធម្មជាតិស៊ីងកេបានកំណត់យ៉ាងច្បាស់ពីឯករាជ្យភាពខាងធម្មពលថាជាបញ្ហាសន្តិសុខជាតិលោកនិយាយថាជាការប្រសើរគឺផលិតធម្មពលនៅក្នុងសហរដ្ឋអាមេរិកជៀសជាងត្រូវចាប់ធ្វើជាចំណាក់ខ្មាំងដោយក្រុមហ៊ុនបរទេស ហើយផលិតធម្មពលនៅសហរដ្ឋអាមេរិកនឹងអាចធ្វើឲ្យយើងផ្ដល់ធម្មពលដល់សម្ព័ន្ធមិត្តរបស់យើងផងដែរលោកប្រធាននាយកប្រដ័យដូណាល់ត្រាំបានហៅបទបញ្ជាប្រធាននាយកប្រដ័យជាការជឿនលឿនខាងផ្នែកធម្មពលរបស់អាមេរិកហើយជាជំហានប្រវត្តិសាស្ត្រមួយឆ្ពោះទៅកាន់អនាគតមួយដែលមានវិបុលភាពនិងសន្តិសុខកាន់តែខ្លាំងឡើងសម្រាប់ពលរដ្ឋអាមេរិកទាំងអស់ លោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង5:30នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោក តោះទៅទៀតនេះលោកភីសុភាដានឹងជួនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុភាដាបាទសូមអរគុណពេជ្ជិនដាលោកវិជ្ជមណ្ឌិតដេវីតណាបារ៉ូបាននិយាយថាលោកចង់ឲ្យពិភពលោកជាឆ្ងាយពីជំងឺពីរប្រភេទដែលជិតនឹងលុបបំបាត់បានទាំងស្រុងហើយនោះគឺជំងឺគ្រុនស្វិតដៃជើងនិងជំងឺព្រូនអំបោះលោកក៏បានបញ្ជាក់ប្រាប់ VOA ផងដែរថាប្រសិនបើលោកខ្លាចជាប្រធានអង្គការសុខភាពពិភពលោកលោកចង់ធ្វើការដើម្បីលុបបំបាត់ជំងឺគ្រុនចាញ់ផងដែរ ជំងឺស្វិតដៃជើងជាជំងឺដែលអង្គការសុខភាពពិភពលោកបានធ្វើការដើម្បីលុបបំបាត់អររយៈពេលជាង30ឆ្នាំមកហើយលោកវិជ្ជមណ្ឌិតដេវីតណាបារ៉ូថាប្រសិនបើគាត់ត្រូវគេជ្រើសរើសឲ្យធ្វើជាប្រធានអង្គការសុខភាពពិភពលោកលោកនឹងលុបបំបាត់ជំងឺគ្រុនស្វិតដៃជើងនេះទាំងស្រុងតែម្ដងនេះពេលបច្ចុប្បន្ននេះជំងឺស្វិតដៃជើងនៅតែកើតមានឡើងនៅតាមតំបន់ព្រំដែនរវាងប្រទេសប៉ាគីស្ថាននិងប្រទេសអាហ្វហ្គានីស្ថាននិងតាមតំបន់ភាគខ
ទឹកមិនស្អាតចូលក្នុងខ្លួនគ្រោះរំជួយដីមួយបានកើតឡើងនៅក្នុងក្រុងភីសខាឡេក្នុងខេត្តខូរ៉ាសានភាគខាងជើងនៃប្រទេសអេរ៉ង់ដែលបានសម្លាប់មនុស្ស2នាក់និងធ្វើឲ្យមនុស្សយ៉ាងហោចណាស់225នាក់រងរបួសនេះបយងតាមការរាយការណ៍របស់ទីភ្នាក់ងារព័ត៌មានផ្លូវការរបស់អេរ៉ង់អង្គការអតិចិនក្រហមបានឲ្យដឹងថាក្រុមស្វែងរកនឹងជួយសង្គ្រោះចំនួន37ក្រុមត្រូវបានបញ្ជូនទៅកាន់តំបន់ដែលរងគ្រោះដោយសារគ្រោះរំជួយដីនោះកាលពីថ្ងៃសៅរ៍ម្សិលមិញភ្លាមបន្ទាប់ពីគ្រោះរំជួយដីនេះបានកើតឡើងមន្ត្រីរដ្ឋាភិបាលអ៊ុយក្រែនបានចោទប្រកាន់ពួកអ្នកផ្ដាច់ខ្លួនដែលមានទំនោរទៅរករដ្ឋាភិបាលរុស្ស៊ីនៅតំបន់ភាគខាងកើតប្រទេសថាជាអ្នកទទួលខុសត្រូវចំពោះការស្លាប់របស់ជនស៊ីវិល4នាក់ដែលត្រូវបានសម្លាប់កាលពីថ្ងៃសៅរ៍ម្សិលមិញដោយសារគ្រាប់ផ្លោងនៅក្នុងតំបន់កាន់កាប់ដោយរដ្ឋាភិបាលនៅជិតព្រំដែនរុស្ស៊ីមេដឹកនាំរដ្ឋាភិបាលប្រចាំក្រុងដូស្និកដែលជាក្រុងគ្រប់គ្រងដោយរដ្ឋាភិបាលអ៊ុយក្រែនបាននិយាយថាការបាញ់គ្រាប់ផ្លោងនេះសំដៅទៅលើក្រុងឧស្សាហកម្មអាវឌីវកាដែលកាន់កាប់ដោយរដ្ឋាភិបាលស្ថិតនៅភាគខាងជើងនៃក្រុងដូនេស្កដែលកាន់កាប់ដោយពួកផ្ដាច់ខ្លួនកម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31 និង 49 ម៉ែត្រ